ังเปกัจจยังเปกัจจยังเปยะมุตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยะมุตัมมิธัมมัง สรณัง กัจฉามิ มาติยามิ ยะติเนวีระมณีสักขาปะเตงสัมมาติยามิ เวมุสาวิติยะเวระมณีสักขาปะเตงสัมมาติยามิ ยะมะเจปวะตะทานาเวระมณีสักขาปะเตงสัมมาติยามิสุรามเมรยังลังสัมมาระกิตาเปียงขามะขันเตสุปตังยันเตไซเลนะภูกะสัมปติยะไซเลนะนิพุตังยันเตตัสมาไซนังวิสาทะเยสาธุสาธุสาลมดับอมปีบอดนิมัสกาสมาเตียนเซลจอบสอบกรุบสมไดกรลาฮอมสอกเฮงអបានយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកជំទាវញ៉ែមសខនសុខេងនិងឯកឧត្តមលោកជំទាវជាបុត្រាបុត្រីបង្កើតនឹងប្រសារនិងចៅចៅព្រមទាំងឯកឧត្តមលោកជំទាវអ្នកចូលរួមបានអញ្ជើញរបបាទថ្វាយប្រគេនសម្ដេចព្រះសង្ឃនាយកព្រះសង្ឃនាយករងនិងព្រះរាជគណៈទាំង15អង្គដើម្បីជាកិច្ចឧទ្ទិសកុសលផលបុណ្យជូនមានខណ្ឌបុព្វការីជនមានមេត្តាបិតាជីដូនជីតាគ្រូឧបជាយចារ្យនិងញាតិកាទាំងប្រពៃសន្តានជាពិសេសសូមឧទ្ទិសជូនមានខណ្ឌលោកជំទាវញ៉ែមសឿនជាស៊ីមដែលបានធ្វើមរណកាលអស់ជាច្រើនឆ្នាំកន្លងមកហើយនិងវិញ្ញាណខណ្ឌសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានធ្វើមរណកាលអស់រយៈកាល7ថ្ងៃមកហើយនេះសូមវិញ្ញាណខណ្ឌអ្នកទាំងអស់បានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយក្រោយពីបវរណាទទួលនៅចង្ហាន់និងគ្រឿងបរិក្ខាអមដោយបច្ច័យរួចមកសម្ដេចព្រះសង្ឃនាយកព្រះសង្ឃនាយករងនិងព្រះរាជគណៈទាំង5ព្រះអង្គបានសូត្រពហូទេវាឆ្លងបច្ច័យនិងគ្រឿងបរិក្ខាអមដើម្បីឧទ្ទិសបញ្ជូនដល់វិញ្ញាណក្ខន្ធសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមនិងសូមឲ្យវិញ្ញាណក្ខន្ធរបស់សម្ដេចបានមកទទួលនូវមនុញ្ញផលដែលក្រុមគុសានិងបុត្រាបុត្រីឧទ្ទិសជូនក្នុងពេលនេះនិងសូមអំណាចនៃអានិសង្សដែលសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមបានបំពេញជូនជាតិមាតុភូមិសាសនានិងព្រះមហាក្សត្រក្នុងមួយជីវិតរបស់សម្ដេចកន្លងមកនេះសូមជួយទ្រទ្រង់យឹតយោងវិញ្ញាណក្ខន្ធសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានធ្វើមរណកាលអស់រយៈពេល7ថ្ងៃហើយនេះសូមបានចាប់បដិសន្ធិក្នុងឋានបរមសុខ3អខានឡើយសូមបញ្ជាក់ថាសម្ភារៈបរិក្ខាដែលសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវញ៉ែមសខននិងបុត្រាបុត្រីសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមថ្វាយប្រគេនព្រះសង្ឃទាំង15អង្គនៅពេលនេះក្នុងមួយអង្គមួយអង្គមានអង្ករ100គីឡូក្រាមបាឡុង1សម្រាប់ស្ករស20គីឡូក្រាមទឹកក្រូច2កែសទឹកបរិសុទ្ធ2កែសមី1កែសធំទឹកដោះគោ1កែសត្រីខ1កែសទឹកផ្លែឈើ2កែសផ្លែឈើ1កន្ត្រកនំ1កន្ត្រកនិងបច្ច័យចំនួន50ម៉ឺនរៀលសូមបញ្ជាក់ថា
សម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមបានប្រសូតនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ1932នៅភូមិពពែលឃុំអំពិលស្រុករមាសហែកខេត្តស្វាយរៀងតាំងពីកុមារភាពរហូតដល់ពេញវ័យអាស្រ័យដោយការគោរពតាមប្រពៃណីជាតិនិងជាការសម្ដែងនៅកតញ្ញូតាធរចំពោះមាតាបិតាសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមបានចូលទស្សនៈអាស្រ័យក្នុងវត្តអារាមបានសិក្សារៀនសូត្រហើយក្រោយមកបានបួសជាព្រះសង្ឃនិងបានបន្តការសិក្សារហូតដល់ទទួលបានសញ្ញាបត្រពុទ្ធិកៈមធ្យមសិក្សាក្នុងចន្លោះឆ្នាំ1951ដល់ឆ្នាំ1954បានចូលរួមក្នុងចលនាតស៊ូខ្មែរឥស្សរៈដើម្បីឯករាជ្យមាតុភូមិកម្ពុជាក្រោយឆ្នាំ1954និងចន្លោះឆ្នាំ1970ដល់75សម្ដេចបានចូលបម្រើក្នុងចលនាតស៊ូស្នេហាជាតិហើយទទួលតួនាទីជាបន្តបន្ទាប់ជាប្រធានឃុំនិងជាប្រធានស្រុកហើយក្នុងបេសកកម្មជាប្រវត្តិសាស្ត្រសង្គ្រោះជាតិចន្លោះឆ្នាំ1978ដល់ឆ្នាំ1981បានទទួលតួនាទីជាអនុប្រធានរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបន្ទាប់ពីថ្ងៃ7មករាឆ្នាំ1979បានទទួលតួនាទីជាសមាជិកក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃរដ្ឋកម្ពុជាចាប់តាំងពីឆ្នាំ1981ក្នុងរយៈពេល12ឆ្នាំត្រូវបានជ្រើសតាំងជាប្រធានរណសិរ្សសាមគ្គីកសាងនិងការពារមាតុភូមិកម្ពុជាជាតំណាងរាស្ត្រមណ្ឌលព្រៃវែងនិងជាប្រធានរដ្ឋសភានៃរដ្ឋកម្ពុជានៅថ្ងៃទី17ខែតុលាឆ្នាំ1991សម័យប្រជុំពេញអង្គលើកទី14នៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាបានសម្រេចតែងតាំងសម្ដេចជាស៊ីមជាប្រធានគណៈបកប្រជាជនកម្ពុជាតាមរយៈការបោះឆ្នោតជាសកលដែលរៀបចំដោយអន្តៈនៅកម្ពុជានាខែឧសភាឆ្នាំ1993សម្ដេចបានជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលភ្នំពេញបន្ទាប់មកនៅក្នុងសម័យប្រជុំលើកទី1នីតិកាលទី1នៃរដ្ឋសភាថ្ងៃទី25ខែតុលាឆ្នាំ1993សម្ដេចត្រូវបានជ្រើសតាំងជាប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងនៅថ្ងៃទី11ខែមិនិលឆ្នាំ1999ត្រូវបានព្រះករណាព្រះមហាក្សត្រតែងតាំងជាប្រធានព្រឹទ្ធសភាសម្រាប់នីតិកាលទី1ហើយតាមរយៈការបោះឆ្នោតអសកលសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមត្រូវបានជាប់ឆ្នោតជាប្រធានព្រឹទ្ធសភាជាបន្តបន្ទាប់ក្នុងអាណត្តិទី2និងអាណត្តិទី3នៃព្រឹទ្ធសភាដោយឡែកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1993សម្ដេចជាស៊ីមត្រូវបានព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោសប្រជាទានគោរមងារជាសម្ដេចនិងព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីប្រោសប្រជាទានគោរមងារជាសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមនៅថ្ងៃទី12ខែតុលាឆ្នាំ2007និងក្រុមងារគតិប្រឹកបណ្ឌិតនារីបណ្ឌិតសភាកម្ពុជានាថ្ងៃទី30ខែមីនាឆ្នាំ2011ឋានន្តរស័ក្តិក្នុងកងយុទ្ធពលខេមរភូមិន្ទសម្ដេចជាស៊ីមត្រូវបានព្រះរាជក្រឹត្យព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោសព្រះរាជទានដំឡើងឋានន្តរស័ក្តិជានាយឧត្តមស្នងផ្កាយមាស4នៅថ្ងៃទី24ខែមករាឆ្នាំ1996និងឋានន្តរស័ក្តិជានាយឧត្តមស្នងផុតលេខផ្កាយមាស5នៅថ្ងៃទី21ខែធ្នូឆ្នាំ2009តាមរយៈលទ្ធផលនិងស្នាដៃដ៏ធំធេងដែលបានសាងឡើងសម្រាប់ជាផលប្រយោជន៍ជាតិមាតុភូមិនិងប្រជាជនកម្ពុជាទើបក្នុងពេលកន្លងទៅនេះសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមបានទទួលនូវការគោរពស្រឡាញ់ពីសំណាក់ប្រិមិត្តបរទេសជាច្រើននិងមានសកលវិទ្យាល័យមួយចំនួនបានចូលរួមលើកទឹកចិត្តនិងប្រគល់ជាសញ្ញាបត្របណ្ឌិតកិត្តិយសជូនសម្ដេចជាបន្តបន្ទាប់ដែលសកម្មភាពនេះបានជំរុញឲ្យថ្នាក់ដឹកនាំជាតិនិងមន្ត្រីរាជការនិងប្រជាជនកម្ពុជាមានការគោរពស្រឡាញ់និងមានស្វាមីភក្ដីចំពោះសម្ដេចនិងប្រាថ្នាចង់ឲ្យសម្ដេចមានជន្មាយុយឺនយូរដើម្បីរួមចំណែកបន្តបេសកកម្មដឹកនាំប្រទេសជាតិឲ្យកាន់តែរីកចម្រើនថែមទៀត
តែគួរឲ្យអនិច្ចាសង្ខារមិនទៀងទោះបីក្រុមគ្រួសារនិងបុត្រាបុត្រីខិតខំនាំយកសម្ដេចទៅព្យាបាលនៅមន្ទីរពេទ្យល្អល្អនៅក្រៅប្រទេសក្តីតែមច្ចរាជមិនប្រណីឡើយគឺបានឆក់យកជីវិតសម្ដេចជាទីគោរពស្រឡាញ់នៃយើងទាំងអស់គ្នាក្នុងជនមាយុ83ឆ្នាំចាប់ពីពេលនេះតទៅសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមនឹងលាយើងទាំងអស់គ្នាលាគ្មានថ្ងៃវិលត្រឡប់ឡើយថ្នាក់ដឹកនាំជាតិគ្រប់ស្ថាប័ននិងប្រជាជនកម្ពុជាទូទាំងប្រទេសសូមសម្ដែងនឹងការចូលរួមរំលែកទុក្ខនិងសេចក្តីសោកសង្រេងយ៉ាងក្រៃលែងនិងសោកស្ដាយជាទីបំផុតចំពោះការបាត់បង់សម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមដែលជាថ្នាក់ដឹកនាំដ៏ឧត្តមឧត្តមនិងជាមេគ្រួសារបីតាជីតាជីតាទួតជាទីស្រឡាញ់ប្រកបដោយព្រមវិហារធម៌និងទឹកចិត្តសន្តោសប្រោះប្រណីដ៏ថ្លៃថ្លាសូមឧទ្ទិសនៅមគ្គកភ័ក្តនៅមគ្គកភ័ក្តព្រមទាំងបរិខាទាំងឡាយព្រមទាំងបរិខាទាំងឡាយជូនចំពួរជូនចំពួរព្រះបដិសន្ធិវិញ្ញាណព្រះបដិសន្ធិវិញ្ញាណសម្ដេចអគ្គមហាធម្មពុទ្ធិសាសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមជាស៊ីមព្រមទាំងញាតិកាព្រមទាំងញាតិកាទាំង7សន្តានទាំង7សន្តានមានព្រះពុទ្ធរូបមានព្រះពុទ្ធរូបស្នងព្រះអង្គជាប្រធានស្នងព្រះអង្គជាប្រធានសូមព្រះវិញ្ញាណខន្ធសូមព្រះវិញ្ញាណខន្ធរបស់សម្ដេចរបស់សម្ដេចសូមគាល់នៅសូមគាល់នៅបាតកៈភ័តមេតកៈភ័តសូមទាំងបរិខាទាំងឡាយសូមទាំងបរិខាទាំងឡាយថា3ដូចថាបៃតងជាទ្រពផ្ទាល់ជាទ្រពផ្ទាល់របស់សម្ដេចរបស់សម្ដេចហើយសូមបដិសន្ធិវិញ្ញាណហើយសូមបដិសន្ធិវិញ្ញាណសម្ដេចអគ្គមហាធម្មពុទ្ធិសាសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមជាស៊ីមអនុមោទនាអនុមោទនាទទួលយកចោទទួលយកចោលុះអនុមោទនាលុះអនុមោទនាទទួលរួចហើយទទួលរួចហើយសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1គឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1តាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាបដិសន្ធិវិញ្ញាណបដិសន្ធិវិញ្ញាណសម្ដេចអគ្គមហាធម្មពុទ្ធិសាសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមជាស៊ីមព្រមទាំងញាតិកាព្រមទាំងញាតិកាទាំង7សន្តានទាំង7សន្តានដោយអំណាចដោយអំណាចផល្លានិសង្ឃផល្លានិសង្ឃដែលហូរជូនទៅដែលហូរជូនទៅមិនដាច់នេះអមិនដាច់នេះអអវរៈ2ដងផងអវរៈ2ដងផងអវរៈ3ដងផងអវរៈ3ដងផងសូមអញ្ជើញអាចារ្យលោកវិជាលោកមេតាអញ្ជើញប្រគេនគ្រប់គ្រប់ព្រះអង្គបាទអនុញ្ញាតវ
ตสังฆาราโอปัสสวยธรรมิโนโอปัญจทวารโรนังจะสังฆโอนวัยเจียนิกรรมมาในเอตัมบังกลมตมังอารตัยเวรตัยปาปามาจะปานาจะสัญญโมอัปมาโตยะตมเมโตเอตัมบังกลมตมังจะนิเวตาจะสันตาตัยยกตัญตากาเลนะธรรมาสปนังเอตัมบังกลมตมังขันตยะสาวจัสตาสมนานัยเตสนังกาเลนะจะระยันจะอริยสัจจานะเตสนังนะเพียนะสัจจะกริยาจะเอตัมบังกลมตมังปตัสสโลนังตมังวรังอาวไนยังปาวไนยังสังคตัยเจนะสาตินานาสันปัตตเวสัพเพโรเกยวะปัสมะเตเตวะวะตุสัพพมังพลังระคันสัพเตปะทมเมอนุเพยเวนสัตติยสาทัยภวันเตวะวะตุสัพพมังกะลังระคันสัพเตสานุเพยเวนหันวะเตสังอุปาเตเวยะทาวิโรคังกะลังสาธุสาธุสาដោយឡែកនៅរសៀលថ្ងៃអាទិត្យ13រោចខែជេឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី14ខែមិថុនាឆ្នាំ2015នេះដែរលោកជំទាវញ៉ែមសខនសខេងព្រមទាំងឯកឧត្តមលោកជំទាវជាបត្រាបត្រីនិងក្រុមគូសានិសពសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមដែលមានការអញ្ជើញចូលរួមពីសំណាក់សម្តេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាប្រសិទ្ធិរដ្ឋសភានិងរាជរដ្ឋាភិបាលជាច្រើនរូបទៀតបានយាងនិមន្តសម្តេចព្រះមហាសមាធិធិបតីនុនង៉ែតសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះពុទ្ធិវង្សអមលំហេងព្រះសង្ឃនាយករងទី2នៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះឧត្តមបញ្ញាដងផងសម្តេចព្រះឧត្តមវង្សាមងរានិងព្រះរាជគណៈទាំង15ព្រះអង្គដែលបានយាងនិមន្តសូត្រមន្តចម្រើនព្រះបរិត្តពីពេលព្រឹកយាងនិមន្តចម្រើនព្រះបរិត្តនិងស្វាគមន៍ព្រះសត្តបករណាភិធម្មជូនវិញ្ញាណខន្ធសពសម្តេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមក្នុងឱកាសនៃពិធីបុណ្យគម្រប់ខួប7ថ្ងៃនៃមរណភាពរបស់សម្តេចគណៈដឹកនាំនិងប្រជាជនកម្ពុជាចាត់ទុកថាការបាត់បង់រូបសម្តេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមគឺជាការបាត់បង់ឥស្សរជនដ៏ឧត្តមរបស់ជាតិមួយរូបដែលបានយកអស់កម្លាំងកាយចិត្តក្នុងសម្រដីស្នេហាជាតិនិងបានចូលរួមដឹកនាំការតស៊ូរំដោះប្រទេសជាតិដើម្បីសន្តិភាពការអភិវឌ្ឍនិងវិបុលភាពរបស់ប្រជាជននិងមាតុភូមិកម្ពុជា
សម្ដេចគឺជាវីរជនដ៏ឆ្នើមក្នុងការរួមចំណែកយ៉ាងសំខាន់ក្នុងការស្ដារនិងអភិវឌ្ឍប្រទេសជាតិមានការរីកចម្រើនលើគ្រប់វិស័យរហូតបច្ចុប្បន្នជាពិសេសក្នុងនាមជាប្រធានប្រសិទ្ធិតាំងពីនីតិកាលទី1រហូតដល់នីតិកាលទី3នេះសម្ដេចបានបំពេញបេសកកម្មដ៏ថ្លៃថ្លាដឹកនាំស្ថាប័នប្រសិទ្ធិប្រកបដោយស្មារតីស្នេហាជាតិដើម្បីរួមចំណែកក្នុងដំណើរការពង្រឹងនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យនិងលើកកម្ពស់កិត្យានុភាពជាតិទាំងក្នុងតំបន់និងលើឆាកអន្តរជាតិក្នុងឱកាសដ៏ក្រៀមក្រំនេះថ្នាក់ដឹកនាំជាតិនិងប្រជាជនកម្ពុជាទាំងអស់សូមលំអោនកាយបួងសួងសូមឲ្យវិញ្ញាណក្ខន្ធសម្ដេចអគ្គមហាធម្មទូតិសាលជាស៊ីមបានសោយសុខក្នុងឋានសុគតិភពជានិច្ចនិរន្តរ៍តរៀងទៅលង្កេសៃតេមតវិបោខរេអភិសេកេសាពពតិអនង្ខាកាបតតោបមោតតិសនេអត្តង សម្លង កលង សុភគ្រិយតង សហតិតង សកណោ សមហតតោ ចិត្តយតង កម្មចារិយពតិអខិណង កាយកម្មង វាចាកម្មង ពតិអខិណង ពតិអខាត វាន លបន្តន ទេ បរិយាកេលេសន្តិមរណន្តានិជីតង្កាស្មាករិយកលយាណានិជីយ៉ាងសម្បរាយកំបញ្ញានិបរលោកកាស្មងបតតថាហោមជិបានេនឹងពៀនដែរទីអយុធាឯកាឧទឹកឲ្យហើយអំពីលោកនេះរំែងសម្រាប់ផលដល់អ្នកដែលចៃឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងឲ្យសម្រាប់ដល់អ្នកឲ្យបានចាស់ព្រោះរន់តន់ចាស់សពេលបរិណិតសង្កាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសាយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមនិកោចរសាយថាបំណោសោតដោយកៅមនីហេនរៈស្មីលរុងរឿងជាកៅវិសេសអាចញ៉ាំសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអំនៃចិត្តតែច្រានកាយេនវាចាមនសាចចសេសុកតង្កតង្យេសតតាសញ្ញោអាតេយេចសតតាអសញ្ញោកតំមុញ្ញផលំមៃហង្សាពេធិគិភវន្តតេយេតង្កតំសុយាយេកតាថនជាមន្តតេវិកន្ធានវេតយងសពេលោកម្មយេសតតាជីវន្តាហរហេតុកម្មនុញ្ញំពុជ្ជនំសពេលផន្តមមជាតាសតេអរគុណដល់បានបងអីណាស់ត្រង់